រដ្ឋាភិបាលចិនតាមរយៈក្រសួងការបរទេសបានប្រកាសថានឹងជួយដល់កម្ពុជាក្នុងការកាត់បន្ថយនៅសម្ពាធពីសហភាពអឺរ៉ុបលើបញ្ហាប្រព័ន្ធអនុគ្រោះពន្ធ EDA ការប្រកាសនេះខណៈកម្ពុជាកំពុងប្រឈមមុខនឹងការដកប្រព័ន្ធអនុគ្រោះពន្ធពីអឺរ៉ុបក្រោមហេតុផលរំលោភសិទ្ធិមនុស្សនិងដើរខុសគន្លងលទ្ធិប្រជាធិបតេយ្យប៉ុន្តែចិនមិនបានបង្ហាញឲ្យដឹងច្បាស់ឡើយថានឹងជួយកម្ពុជាតាមរបៀបណានោះសូមស្ដាប់វ៉ាន់សុគន្ធាចំពោះករណី EBA ចំហរបស់ចិនគឺនៅជាមួយកម្ពុជាដោយភាគីចិនកំពុងសិក្សាអំពីមជ្ឈបាយដើម្បីជួយកម្ពុជាកាត់បន្ថយសម្ពាធពីសហភាពអឺរ៉ុបនេះគឺជាការប្រកាសឡើងរបស់លោកហុងស៊ីនយូអនុរដ្ឋមន្ត្រីការបរទេសចិននៅចំពោះមុខលោកអបនាយករដ្ឋមន្ត្រីហានំហុងដែលជាអតីតរដ្ឋមន្ត្រីការបរទេសកម្ពុជានៅក្នុងជំនួបមួយកាលពីថ្ងៃទី21មីនាតាមអនុរដ្ឋមន្ត្រីការបរទេសចិនគឺចិនមានចំហប្រឆាំងដាច់ខាតចំពោះសហភាពអឺរ៉ុបដែលតែងតែយកបញ្ហាប្រព័ន្ធអនុគ្រោះពន្ធ EBA នេះធ្វើជាឧបករណ៍នយោបាយការប្រកាសជំហររបស់ចិននាពេលនេះធ្វើឡើងតែមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីតំណាងសហភាពអឺរ៉ុបបានបញ្ចប់ដំណើរទស្សនកិច្ចនៅកម្ពុជារយៈពេល2ថ្ងៃគឺនៅថ្ងៃទី19និងថ្ងៃទី20មីនាជាដំណើរទស្សនកិច្ចដើម្បីជួបជាមួយមន្ត្រីចុងខ្ពស់មួយចំនួននៃរាជរដ្ឋាភិបាលកម្ពុជាពិភាក្សាអំពីដំណើរការនីតិវិធីដកប្រព័ន្ធអនុគ្រោះពន្ធ EBA ពីកម្ពុជាដែលកំពុងប្រឈមមុខនឹងបញ្ហាដកប្រព័ន្ធអនុគ្រោះពន្ធនេះដោយសារតែរងនឹងការចោទប្រកាន់ថាបានបំផ្លាញដំណើរការលទ្ធិប្រជាធិបតេយ្យនិងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅក្នុងប្រទេសកម្ពុជាក្រោយពីបានរំលាយគណបកប្រឆាំងនិងចាប់ខ្លួនលោកកឹមសុខាចំពោះដំណើរការដកប្រព័ន្ធអនុគ្រោះពន្ធពីកម្ពុជានេះរដ្ឋាភិបាលចិនបានបង្ហាញការយល់ឃើញថាសហភាពអឺរ៉ុបមិនមានឯកភាពគ្នាទាំងស្រុងនោះទេចំពោះរឿងនេះបើតាមការអះអាងរបស់អនុរដ្ឋមន្ត្រីការបរទេសចិនហើយថាចិននឹងជួយដល់កម្ពុជាក្នុងរឿងនេះប៉ុន្តែលោកមិនបានបង្ហាញឲ្យចំតែម្ដងទេថាតើចិននឹងជួយដល់កម្ពុជាតាមផ្លូវណានោះតែនៅក្នុងជំនួបជាមួយលោកហានំហុងលោកខុងស៊ីនជូនិយាយថាចិននឹងជំរុញឲ្យមានការចាប់ផ្ដើមចរចាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយនឹងកម្ពុជាហើយចិនក៏មានលទ្ធភាពបន្ថែមកូតាឲ្យកម្ពុជាក្នុងការនាំអង្គរចេញទៅកាន់ប្រទេសចិនជារៀងរាល់ឆ្នាំផងដែរសម្រាប់រដ្ឋាភិបាលកម្ពុជាវិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហាក់មិនបានបន្ទន់ចំហទៅកាន់សហភាពអឺរ៉ុបបន្តិចសោះចំពោះរឿង EBA នេះមិនតែប៉ុណ្ណោះលោកថែមទាំងប្រកាសប្រាប់ទៅក្រុមកម្មការនីខ្មែរនៅក្នុងសប្តាហ៍នេះថាប្រព័ន្ធអនុគ្រោះពន្ធ EBA របស់សហភាពអឺរ៉ុបនេះមិនបានធ្វើឲ្យកម្ពុជាខ្លាយជាអ្នកមានបានឡើយហើយអត់ EBA នេះក៏មិនធ្វើឲ្យកម្ពុជាស្លាប់នោះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងជំនួបជាមួយសមាជិកព្រឹទ្ធសភាមកពីរដ្ឋធានី Washington សហរដ្ឋអាមេរិកកាលពីថ្ងៃម្សិលមិញបានបញ្ជាក់ថាកម្ពុជារីករាយសហការជាមួយសហរដ្ឋអាមេរិកឡើងវិញក្នុងការស្វែងរកអធិធិជនជាតិអាមេរិកដែលបានបាត់ខ្លួននៅក្នុងសម័យសង្គ្រាមការលើកឡើងយ៉ាងដូចនេះធ្វើឡើងបន្ទាប់ពីសមាជិកព្រឹទ្ធសភាអាមេរិកបានលើកឡើងពីវត្តមានរបស់លោកនៅកម្ពុជានាពេលនេះថាដើម្បីពង្រឹងមិត្តភាពនិងពង្រីកទំនាក់ទំនងសហប្រតិបត្តិការរវាងកម្ពុជានិងសហរដ្ឋអាមេរិកឲ្យកាន់តែប្រសើរឡើងលោកសួនសេរីរដ្ឋាដែលទទួលបានការលើកលែងទោសពីព្រះមហាក្សត្រសម្រាប់ចិត្តទៅបង្កើតគណៈបកនយោបាយមួយទៀតបន្ទាប់ពីគណៈបកអំណាចខ្មែររបស់លោកត្រូវធ្លាក់ទៅលើលោកសួងសុភ័ណ្ឌជាអ្នកគ្រប់គ្រងតាំងពីអំឡុងលោកសួនសេរីរដ្ឋាជាប់ពន្ធនាគារបើតាមលោកសួនសេរីរដ្ឋាក្រសួងមហាផ្ទៃគួរតែលុបឈ្មោះគណៈបកអំណាចខ្មែរចោលដោយបើកផ្លូវឲ្យសមាជិកបកនេះអាចមកចូលរួមនៅក្នុងគណៈបកថ្មីរបស់លោកវិញ
ប៉ុន្តែលោកស៊ូងសុផាន់ដែលកំពុងគ្រប់គ្រងគណៈបកអំណាចខ្មែរបញ្ជាក់ថាគណៈបកនេះបានធ្វើសម័យបដូរឈ្មោះទៅជាគណៈបកខ្មែរឈ្នះតាមសំណើរបស់ក្រសួងមហាផ្ទៃហើយអង្គប៊ុនថនរីកាជាបឋមសូមរំលឹកជូនថាភាពជំរងចម្រាស់នៃការដណ្ដើមគ្នាគ្រប់គ្រងគណៈបកអំណាចខ្មែរគឺបានកើតឡើងនៅគ្រាដែលលោកសួនសេរីរដ្ឋាត្រូវបានដោះលែងកាលពីយប់ថ្ងៃទី23ខែសីហាឆ្នាំ2018ពលក្រោយពីព្រះមហាក្សត្រព្រះរាជាទានលើកឡើងទោសបន្ទាប់ពីលោកសួនសេរីរដ្ឋាបានសរសេរលិខិតសុំទោសលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងអំឡុងពេលដែលលោកសួនសេរីរដ្ឋាកំពុងជាប់ពន្ធនាគារនោះគណៈបកអំណាចខ្មែរទាំងមូលដែលប្រកាសមិនចូលរួមការបោះឆ្នោតកាលពីឆ្នាំ2018កន្លងមកគឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់លោកសួនសុផាន់ដែលគ្រប់គ្រងមកទល់សប្តាហ៍នេះក៏ប៉ុន្តែបើតាមលោកសួនសេរីរដ្ឋាក្រសួងមហាផ្ទៃគួរតែលុបឈ្មោះគណៈបកអំណាចខ្មែរចោលដោយបើកផ្លូវឲ្យសមាជិករបស់ខ្លួនអាចមកចូលរួមដោយសេរីនៅក្នុងគណៈបកថ្មីដែលលោកក្រុមបង្កើតនិងចូលរួមការបោះឆ្នោតឆ្នាំ2022ខាងមុខជាការបោះឆ្នោតឃុំសង្កាត់គណៈបកថ្មីរបស់លោកស៊ុនសេរីរដ្ឋាដែលត្រូវដាក់ឈ្មោះឲ្យមានការបោះឆ្នោតសម្រេចនៅចុងសប្តាហ៍នេះគឺទី1ឈ្មោះថាគណៈបកខ្មែរកែតម្រង់និងទី2ឈ្មោះថាគណៈបកផ្ដល់អំណាចពលរដ្ឋបើតាមលោកស៊ុនសេរីរដ្ឋាការដែលលោកសម្រេចចិត្តទៅបង្កើតគណៈបកថ្មីគឺដើម្បីបន្តសកម្មភាពនយោបាយឆ្លើយតបទៅនឹងការចង់បានរបស់ក្រុមអ្នកគាំទ្រនៅក្នុងគណៈបកអំណាចខ្មែរដែលពីមុនមកលោកគឺជាអ្នកដឹកនាំគួរឲ្យដឹងដែរថាលោកស៊ុនសេរីរដ្ឋាត្រូវបានតុលាការកាត់ទោសពាក់ព័ន្ធទៅនឹងបទញុះញង់ឲ្យយោធាមិនស្ដាប់បង្គាប់និងញុះញង់ឲ្យប្រព្រឹត្តបទអក្រក់ជាអាតតាមក្រមព្រហ្មទណ្ឌនោះគឺបន្ទាប់ពីលោកបានសរសេរសារនៅតាមទំព័រ Facebook ទាក់ទងទៅនឹងការបញ្ជាកងទ័ពឲ្យទៅត្រៀមប្រយុទ្ធជាមួយនឹងកងទ័ពឡាវកាលពីពេលកន្លងមកនៅគ្រាដែលលោកជាប់ពន្ធនាគារនោះហើយដែលធ្វើឲ្យគណៈបកអំណាចខ្មែររបស់លោកបានធ្លាក់ទៅលើដៃលោកស៊ុនសុផាន់ដែលគ្រប់គ្រងមកទល់ពេលនេះក្រសួងបរិស្ថានតាមរយៈអ្នកនាំពាក្យបានស្នើដល់ប្រជាពលរដ្ឋដែលបាននឹងកំពុងកាន់កាប់និងលក់ដូរដីធ្លីនៅក្នុងតំបន់អូសានជាតិព្រះសីហនុរៀមខេត្តព្រះសីហនុត្រូវបញ្ឈប់ជាបន្ទាន់នៅសកម្មភាពល្មើសច្បាប់នេះការព្រមានធ្វើឡើងខណៈមានជនខិលខូចមួយចំនួនបាននឹងកំពុងប្រកាសលក់ដីពុះលោថ្មីថ្មីនៅក្នុងតំបន់អូសានជាតិរៀមដែលជាតំបន់ស្ថិតនៅក្រោមការគ្រប់គ្រងការពារនិងអភិរក្សរបស់ក្រសួងបរិស្ថានមន្ត្រីនាំពាក្យក្រសួងបរិស្ថានលោកនាយភត្រាបញ្ជាក់ថាជនល្មើសដែលទៅកាន់កាប់រុករៀនទន្ទ្រានដីរដ្ឋដោយខុសច្បាប់ក៏ដូចជាទៅចាប់ដីលើកម្មសិទ្ធិឯកជននៅខេត្តព្រះសីហនុបាននឹងកំពុងត្រូវបានចាប់ខ្លួននិងចោទប្រកាន់រងចាំការជំរះក្តីចំពោះបទល្មើសដែលខ្លួនបានប្រព្រឹត្តប្រឆាំងច្បាប់ស្តីពីតំបន់ការពារធម្មជាតិនិងការទន្ទ្រានកាន់កាប់ដីដោយខុសច្បាប់និងច្បាប់ស្តីពីដីធ្លីភ្ញៀវប្រចាំថ្ងៃរបស់វត្តឈូបារាំងអន្តរជាតិនៅថ្ងៃនេះគឺលោកសួនសេរីរដ្ឋាអតីតប្រធានគណៈបកអំណាចខ្មែរគណៈបកអំណាចខ្មែរដែលបច្ចុប្បន្នកំពុងស្ថិតក្រោមការគ្រប់គ្រងរបស់លោកសួនសុផាន់តាំងពីពេលលោកសួនសេរីរដ្ឋាជាប់ពន្ធនាគារចុងឆ្នាំ2017ប៉ុន្តែលោកសួនសេរីរដ្ឋាអះអាងថាលោកមិនទៅបង្កើតគណៈបកថ្មីនោះទេគឺគ្រាន់តែស្នើទៅក្រសួងមហាផ្ទៃដើម្បីដូរឈ្មោះគណៈបកចាស់ទៅជាគណៈបកថ្មីមួយទៀតហើយសូមលុបឈ្មោះគណៈបកអំណាចខ្មែរចោលតែម្ដងសូមស្ដាប់បទសម្ភាសន៍រវាងអង្គប៊ុនថននិងលោកសួនសេរីរដ្ឋាខ្ញុំសូមជម្រាបសួរលោកសួនសរិទ្ធថាបាទបាទសូមជម្រាបសួរបាទអរគុណលោកដែលបានយល់ព្រមភ្ជាប់ខ្សែទូរស័ព្ទជាមួយវិទ្យុបារាំងអន្តរជាតិ FE ដើម្បីផ្ដល់បទសម្ភាសន៍ជាភារកិច្ចប្រចាំថ្ងៃសម្រាប់រាត្រីនេះ
បាទលោកស៊ុនសេរីរដ្ឋាប្រកាសថាទៅបង្កើតគណៈបកថ្មីមួយទៀតក៏ប៉ុន្តែមិនទាន់បានកំណត់ឈ្មោះជាក់លាក់នៅឡើយទេដោយសារតែរងចាំការសម្រេចជាផ្លូវការនៅចុងសប្តាហ៍នេះមានន័យថានៅថ្ងៃស្អែកនេះតែម្ដងថាតើលោកបញ្ជាក់បានទេគណៈបកដែលលោកគ្រងបង្កើតនោះមានឈ្មោះអ្វីខ្លះដែលគ្រងនឹងជ្រើសរើសនៅថ្ងៃស្អែកនេះបាទសូមបញ្ជាក់ថាគណៈបកដែលយើងដាក់ទៅក្រសួងនេះគឺបាននិយាយទៅមិនមែនជាការបង្កើតថ្មីទេគ្រាន់តែជាការដូរឈ្មោះពីព្រោះគណៈបកអំណាចខ្មែរដែលខ្ញុំបានបង្កើតនិងដឹកនាំមកដល់ពេលនេះគឺខ្ញុំបានស្នើសុំឲ្យក្រសួងបတ်ឈ្មោះនេះឈប់ឲ្យពាក្យគីណាប្រើទាំងអស់បន្ទាប់ពីមកខាងទៀតបានបន្លំលួចប្លន់យកទៅគ្រប់គ្រងតែក្បត់នឹងឆន្ទៈគោលការណ៍ដើមរបស់គណៈបកហើយក្បត់នឹងសមាជិកក្រុមប្រឹក្សានយោបាយក្បត់នឹងសមាជិកក្រុមប្រឹក្សានយោបាយអញ្ចឹងគឺយើងបានដូរឈ្មោះទៅជាគណៈបកថ្មីហើយឈ្មោះនោះគឺមាន2ដែលយើងកំពុងតែនឹងជួបជុំគ្នានៅវេលាម៉ោង3រសៀលថ្ងៃនេះដើម្បីនឹងសម្រេចយកឈ្មោះមួយទី1ឈ្មោះថាគណៈបកខ្មែរកែតម្រង់ដែលភាសាអង់គ្លេសហៅថាខ្មែរ Reform Party ហើយមួយទៀតហៅថាគណៈបកផ្ដល់អំណាចឲ្យពលរដ្ឋដែលភាសាអង់គ្លេសហៅថា People Empowerment Party អញ្ចឹងនៅរសៀលថ្ងៃនេះយើងជួបគ្នាជាមួយក្រុមប្រឹក្សានយោបាយជាមួយនឹងគណៈកម្មាធិការយើងសម្រេចយកមួយដើម្បីយើងរៀបចំដាក់ជូនដំណឹងទៅក្រសួងមហាផ្ទៃដើម្បីប្រកាសជាផ្លូវការឈ្មោះគណៈបកបាទក៏ប៉ុន្តែគណៈបកអំណាចខ្មែរដែលបច្ចុប្បន្នស្ថិតនៅក្នុងដៃរបស់លោកស៊ុនសុផាន់ជាអ្នកគ្រប់គ្រងតាំងពីអំឡុងពេលដែលលោកស៊ុនសេរីរដ្ឋាជាប់ពន្ធនាគារមកនោះលោកស៊ុនសុផាន់បានប្រាប់បញ្ជាបរាងថាគណៈបកអំណាចខ្មែររាល់ថ្ងៃនៅតែដំណើរការជាធម្មតាប៉ុន្តែគណៈបកនេះបានសម្រេចបដូរឈ្មោះទៅជាគណៈបកខ្មែរឈ្នះតាមសំណើរបស់ក្រសួងមហាផ្ទៃដែលលោកស៊ុនសុផាន់សង្ឃឹមថា2ឬ3សប្តាហ៍ខាងមុខក្រសួងមហាផ្ទៃនឹងយល់ព្រមតាមការធ្វើសម្អាតនោះចំណុចនេះលោកស៊ុនសេរីរដ្ឋាយល់ឃើញយ៉ាងម៉េចចំពោះការប្រទុំប្រទែងគ្នារវាងគណៈបកអំណាចខ្មែរដែលត្រូវបានដណ្ដើមគ្នាគ្រប់គ្រងនោះបាទវាអត់មានការប្រទុំប្រទែងអីទេទី1ពេលដែលខ្ញុំមានរឿងខ្ញុំបានផ្ដល់ទឹកឲ្យគាត់ក្នុងឋានៈជាប្រធានស្ដីទីដឹកនាំកិច្ចការប្រចាំថ្ងៃព្រោះថាប្រធានស្ដីទីគ្មានទឹកធ្វើអ្វីទាំងអស់ក្រៅពីការដឹកនាំប្រចាំថ្ងៃបន្ទាប់មកគឺគាត់បានខ្លែងបន្លំហត្ថលេខារបស់ខ្ញុំធ្វើលិខិតខ្លែងខ្លាយមួយបច្ចៈប្រាប់ទៅសមាជិកនយោបាយទៅអ្នកគ្រប់គ្រងថាខ្ញុំលាលែងដែលខ្ញុំមិនបានដែលចុះហត្ថលេខាទាំងអស់ហើយខ្ញុំបានវងចោះថារឿងនេះអត់ទាន់ចប់ទេពីព្រោះការបន្លំហត្ថលេខានេះគឺនឹងបន្តនីតិវិធីតុលាការទៀតបន្ទាប់ពីដែលយើងដាក់ឈ្មោះដាក់ច្បាប់ទៅក្រសួងមហាផ្ទៃដើម្បីឲ្យបញ្ចប់ឈ្មោះគណៈបកអំណាចខ្មែរឈប់ឲ្យភាគីនិងបុគ្គលណាទាំងអស់ប្រើអញ្ចឹងគឺរឿងខាងនោះគឺຕົកខាងនោះគេអ្នកដោះស្រាយទៅគេអ្នកឆ្លើយទៅក៏ប៉ុន្តែគ្រាន់តែយើងជាខ្ញុំជាសមាជិកស្ថាបនិកជាប្រធានស្ថាបនិកគណៈបកអំណាចខ្មែររួមទាំងសមាជិកក្រុមប្រឹក្សាទាំងអស់ហ្នឹងយើងបានដាក់ដំណើរទៅក្រសួងមហាផ្ទៃសូមឲ្យបិទឈ្មោះគណៈបកអំណាចខ្មែរឈប់ឲ្យបុគ្គលឬក្រុមណាប្រើទាំងអស់ដើម្បីយើងបន្តនីតិវិធីពីរឿងការបន្លំហត្ថលេខារបស់ខ្ញុំមួយទៀតអញ្ចឹងហើយបានជាយើងសម្រេចចិត្តដូរឈ្មោះទៅជាគណៈបព្វទីដែលយើងឈ្មោះគណៈបព្វទីដែលយើងនឹងជ្រើសរើសសម្រាប់យកមួយនៅក្នុងថ្ងៃនេះអញ្ចឹងបញ្ហានេះគឺវានីតិវិធីក្រសួងមហាផ្ទៃគឺចប់ហើយយើងបានសុំឲ្យគាត់បាត់ឈ្មោះហ្នឹងគឺគាត់បានចេញក្រីណែនាំឲ្យបាត់ហើយហើយបើបុគ្គលណាក្រុមណានៅតែបន្តប្រើឈ្មោះហ្នឹងទៀតយើងមានសិទ្ធិបដិងក្រុមហ្នឹងបន្តទៀតប៉ុន្តែអាចចង់បញ្ជាក់ឡើងវិញបន្តិចដែលដោយសារតែលោកស៊ុងសុផាន់បានប្រាប់វចុបរាំងអន្តរជាតិថាឈ្មោះគណៈបកអំណាចខ្មែរនេះគឺត្រូវបានធ្វើសម្អាត
បដូរទៅជាគណៈបកផ្នែកឈ្នះដែលក្រុមរបស់លោកនឹងបានយល់ព្រមហើយលោកសង្ឃឹមថាក្រសួងមហាផ្ទៃនឹងយល់ព្រមតាមសម័យនោះអញ្ចឹងមានន័យថាលោកសួងសុផាន់ដឹកនាំគណៈបកផ្នែកឈ្នះប៉ុន្តែអ្វីលក្ខន្តិកៈអីគឺនៅដូចគណៈបកអំណាចផ្នែកដដែលអញ្ចឹងប្រសិនបើលោកសួងសេរីថាយកលក្ខន្តិកៈតែមួយទៅដូរឈ្មោះទៅជាគណៈបកពីរដែលលោកគ្រងដាក់ឈ្មោះនៅពេលខាងមុខថាតើដាច់ខាតត្រូវតែដកលោកសួងសុផាន់ចេញពីនៅក្នុងគណៈបកហ្នឹងឬក៏យ៉ាងម៉េចបាទខ្ញុំអត់ដឹងទេពីព្រោះអាហ្នឹងគឺជានីតិវិធីមហាផ្ទៃប៉ុន្តែជម្រាបថាគណៈបកខ្មែរកែតម្រង់ឬក៏គណៈបកផ្ដល់អំណាចឲ្យពលរដ្ឋដែលយើងនឹងជួនដំណឹងទៅក្រសួងមហាផ្ទៃគឺរក្សានៅគោលការណ៍ដើមលក្ខន្តិកៈដើមបេសកកម្មនយោបាយដើមរចនាសម្ព័ន្ធដើមគឺគ្រាន់តែដូរឈ្មោះនិងស្លាកសញ្ញាគណៈបកតែប៉ុណ្្នឹងទេដូច្នេះមានអីពិបាកទេសម្រាប់សមាជិកក្រុមគាំទ្ររបស់យើងរចនាសម្ព័ន្ធផ្នែកជាតិផ្នែកខេត្តនិងផ្នែកឃុំគឺនៅដដែលទាំងអស់ដូច្នេះរឿងខាងនោះគឺខាងនោះគេអ្នកដោះស្រាយចំណែករឿងខាងខ្ញុំគឺយើងធ្វើបន្តនីតិវិធីសម្រាប់ស្របតាមច្បាប់គណៈបកនយោបាយដូច្នេះលក្ខន្តិកៈដើមរបស់យើងគឺនៅដដែលគាត់ទៅដូរតែឈ្មោះនិងរូបសញ្ញាហើយគោលការណ៍ពេស្កកម្មគឺនៅដដែលហើយបើតាមខ្ញុំដឹងខាងនោះគេអត់មាននៅដដែលទេគេយកទៅដូរអស់ខ្ទេចខ្ទីសម្បី logo ក៏ដូរតាំងពីមុនតែខ្ញុំប៉ណ្ណឹងហើយដូរឈ្មោះទៀតណោះហើយលុបឈ្មោះទៀតណោះហើយដូច្នេះគូការស្អីស្អីក៏គេដូរខ្ទេចខ្ទីវាគ្មានអីនៅដើមទៀតទេប៉ុន្តែអ្វីដែលនៅដើម original គឺនៅក្រោមការគ្រប់គ្រងដឹកនាំរបស់សួនសេរីថានិងសមាជិកគ្រប់គ្រងនិងគណៈកម្មការនយោបាយដែលនៅដើមទាំងអស់បាទបាទខ្ញុំនៅចាំបានលោកសួងសុផាន់បានអះអាងថាក្រោយពេលដែលលោកសួនសេរីថាទៅបានព្រះមហាក្សត្រលើកឡើងទោសនិងអញ្ជើញលោកសួនសេរីថាមកចូលរួមគណៈបកអំណាចខ្មែរដដែលនៅក្នុងនាមជាប្រធានកិត្តិយសតើតាហេតុអីបានជាលោកសួនសេរីថាមិនទទួលយកតួនាទីនេះហើយបែរជាបែកគ្នាជាមួយលោកសួងសុផាន់ដែលធ្លាប់ជាអតីតសហការីទៅវិញបាទខ្ញុំអត់មានហេតុផលអីដែលត្រូវទទួលការអញ្ជើញទៅធ្វើប្រធានកិត្តិយសឬជាមនុស្សដុំថ្មម្នាក់ដែលគេតម្កល់ទុកក្រត់ដល់ល្អមើលទេពីព្រោះលក្ខន្តិកៈដើមរបស់គណៈបកអំណាចខ្មែរអត់មានរចនាសម្ព័ន្ធប្រធានកិត្តិយសទេគោលការណ៍ដឹកនាំរបស់គណៈបកអំណាចខ្មែរអត់មានប្រធានកិត្តិយសទេមានតែប្រធានបកដឹកនាំប្រតិបត្តិគោលការណ៍បេសកកម្មនយោបាយរបស់គណៈបកដែលបានអនុម័តដោយអង្គសមាជដោយក្រុមប្រឹក្សានយោបាយដូច្នេះគណៈបកអំណាចខ្មែរពេលដែលខ្ញុំមានរឿងគឺខ្ញុំផ្ដាល់ព្រោះនីតិឯកតជាប្រធានស្ដីទីប្រធានស្ដីទីគ្មានសិទ្ធិដឹកនាំធ្វើសមាជគ្មានសិទ្ធិដឹកនាំធ្វើវិសោធនកម្មគ្មានសិទ្ធិធ្វើអីទាំងអស់បើគ្មានការយល់ព្រមពីប្រធានដូច្នេះគឺខ្ញុំអត់មានត្រូវការឆ្លើយតបថាទៅយល់ព្រមតាមរបៀបមួយដែលហៅថាឆ្កែចាំផ្ទះហើយឡើងធ្វើម្ចាស់ផ្ទះរួចហើយអញ្ជើញម្ចាស់ផ្ទះទៅធ្វើជាអ្នកតាថ្មហ្នឹងអត់មានទេចង់បញ្ជាក់បន្ថែមថាប្រសិនបើលោកជ្រើសរើសឈ្មោះមួយនៅក្នុងឈ្មោះពីរដែលលោកគ្រងដាក់គឺគណៈបកខ្មែរកែតម្រង់ឬក៏គណៈបកផ្ដោតអំណាចឲ្យពលរដ្ឋនៅពេលខាងមុខនេះថាតើគណៈបកហ្នឹងនឹងបង្កើតឡើងដើម្បីជួយបោះឆ្នោតឃុំសង្កាត់នៅពេលខាងមុខហ្នឹងតាន់ដែរទេបាទពីព្រោះថាគណៈបកអំណាចខ្មែររបស់លោកពីដើមមកគឺបានបដិសេធមិនចូលរួមការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2018ទេអញ្ចឹងតើគណៈបកថ្មីហ្នឹងនឹងចូលរួមការបោះឆ្នោតនៅពេលខាងមុខដែរទេបាទបោះឆ្នោតឬចូលរួមឬអត់ចូលរួមវាអត់ស្រ័យលើខ្ញុំជាអ្នកដឹកនាំទេពីព្រោះគណៈបកអំណាចខ្មែរក៏មានប្រជាធិបតេយ្យនៅក្នុងការដឹកនាំហើយដល់ពេលថ្ងៃខាងមុខនេះជាគណៈបកខ្មែរកែតម្រង់ឬគណៈបកផ្ដល់អំណាចឲ្យពលរដ្ឋក៏វានៅក្នុងការសម្រេចរបស់ក្រុមប្រឹក្សានយោបាយដែលយើងសម្លឹងមើលទៅនីតិវិធីបែបបទនៃការចូលរួមប្រកួតដូច្នេះអ្វីទាំងអស់វាស្ថិតនៅក្នុងគោលការណ៍នយោបាយដែលដឹកនាំដោយក្រមប្រឹក្សានយោបាយពីព្រោះប្រធានបកតាមគោលការណ៍គឺគ្មានអំណាចនៅក្នុងការសម្រេចអ្វីទាំងអស់ក្រៅតែពី
គ្រប់គ្រងការពារគោលការណ៍នយោបាយដឹកនាំគណៈបកឲ្យស្របតាមលក្ខន្តិកៈរបស់បកដូច្នេះគឺការសម្រេចចូលអ្វីមួយគឺវានៅក្នុងក្របខ័ណ្ឌនយោបាយនិងគណៈកម្មការនយោបាយអញ្ចឹងការចូលរួមរបស់ឆ្នោតតាន់មិនតាន់វាជារឿងសាមញ្ញទេពីព្រោះបើថាបើឲ្យតាន់វាគ្មានអីឲ្យយឺតទេពីព្រោះយើងរចនាសម្ព័ន្ធនៅទាំងអស់ពីថ្នាក់ជាតិថ្នាក់កណ្ដាលនិងថ្នាក់ក្រោមប៉ុន្តែការចូលរួមឬមិនចូលរួមគឺសម្រេចដល់ពេលហ្នឹងក្របខ័ណ្ឌនយោបាយនឹងក្រុមប្រឹក្សានយោជនៈសម្ដេចការពីលោកនៅធ្វើជាប្រធានគណៈបកអំណាចខ្មែរគឺលោកតែងតែធ្វើការរិះគន់មិនសំចៃមាត់ទៅលើរដ្ឋាភិបាលដែលគេមើលឃើញថាគណៈបកអំណាចខ្មែរដើរតួដូចជាគណៈបកប្រឆាំងចុះឥឡូវនៅពេលដែលលោកបដូរឈ្មោះទៅជាគណៈបកថ្មីវិញថាតើជំហររបស់គណៈបកនេះនឹងរក្សាបែបណាបាទដោយខ្ញុំជំរាបចឹងវាគាត់តែដូរតែឈ្មោះពីពួកយើងបានទាមទារឲ្យក្រសួងបាត់ឈ្មោះហ្នឹងកុំឲ្យប្រើហើយយើងដូររូបសញ្ញាទៅជារូបសញ្ញាថ្មីប៉ុន្តែគោលការណ៍នយោបាយបេសកកម្មនយោបាយចំហនយោបាយដែលយើងធ្វើនយោបាយឲ្យចង់ចង់ឲ្យពលរដ្ឋឆ្លាក់គឺនៅដដែលអញ្ចឹងគឺខុសត្រូវគឺត្រូវមនុស្សសួនសេរីរដ្ឋាគឺអត់មានយកខុសជាត្រូវអត់យកត្រូវជាខុសទេហើយអត់មានគិតថាគ្នាឯងខុសលាក់ទុកតឹងចាំឆ្លាក់ទៅចាំដោះស្រាយទៀតអត់ទេគឺធ្វើនយោបាយដើម្បីឲ្យពលរដ្ឋឆ្លាក់ដើម្បីឲ្យពលរដ្ឋមានសិទ្ធិអំណាចសម្រេចវាសនាអ្នកនយោបាយមុននឹងសម្រេចវាសនាជាតិពីព្រោះបើសម្រេចវាសនាអ្នកនយោបាយមិនបានទេគឺសម្រេចវាសនាជាតិមិនបានទេពាក្យថាសម្រេចវាសនាជាតិដោយមិនមានសិទ្ធិសម្រេចវាសនាអ្នកនយោបាយគ្រាន់តែជាការបោកប្រាស់តែប៉ុណ្ណឹងអញ្ចឹងគឺខ្ញុំអត់មានទៅរណបទៅលុតក្រាបអ្នកធ្វើខុសទេអ្នកកាន់អំណាចឬក៏អ្នកបកដតីទៀតដែលធ្វើខុសប្រឆាំងនឹងផលប្រយោជន៍របស់ពលរដ្ឋគឺខ្ញុំរក្សាជំហរនៅតែនិយាយការពិតប្រាប់ការពិតឲ្យពលរដ្ឋដឹងដើម្បីឲ្យពលរដ្ឋមានទុនក្នុងការសម្រេចចិត្តធ្វើការជ្រើសរើស